ប្រិមិត្តជាទីស្នេហានិងនិករលឹកសូមអ្នកបន្តស្ដាប់កិច្ចសន្ទនារវាងខ្ញុំនិងលោកលងគំនៀងស្ដីអំពីម្ចាស់រទេះភ្នាក់នឹងខ្លួនហើយសូមស្ដាប់សំឡេងដើមជាក់ស្ដែងដូចតទៅរកគ្រប់គ្នានឹងវាមានសមត្ថភាពធ្វើបានរឿងការត្រាស់ដឹងបានទាំងអស់ហ្នឹងណាបាទខ្ញុំនឹងចូលរួមប៉ុណ្ណឹងបាទបាទខ្ញុំចង់និយាយអំពីជីវិតមនុស្សយើងសាមញ្ញគឺមានពាក្យឈ្នះនិងចាញ់ប៉ុន្តែចំពោះអ្នកត្រាស់ដឹងគឺថាអត់មានទេចាញ់និងឈ្នះអញ្ចឹងបាននៅក្នុងភាសារបស់អំពីវេទគេដាក់ The play of God គេប្រាប់ពាក្យហ្នឹង The play of God ពាក្យថា play គឺល្បែងលេងល្បែងលេងសម្រាប់ fun សម្រាប់ការសប្បាយរីករាយណា play of God សម្រាប់សប្បាយរីករាយគឺគេជូនឧទាហរណ៍នេះមួយអពមាថាកូនក្មេងណាកូនក្មេងវាទៅមាត់សមុទ្រហ្នឹងវាទៅពូនភ្នំខ្សាច់ណាអូគេតុបតែងស្អីស្អីស្អាតណាស់រូបមនុស្សឬក៏រូបត្រីរូបអីហ្នឹងគេតុបតែងយ៉ាងស្អាតហើយគេហៅឪពុកម្ដាយគេមកមើលអូគេ very proud គេថាគេមានស្អីគេហៅមានអីគេដែលវាមានការសប្បាយរីករាយជាមួយនឹងរូបហ្នឹងគឺថាម្ដាយពុកគេក៏ទះដៃហូអីថាអូខ្លួនឯងប្រកែស្រាប់តែទឹកអាលោកមួយមកផាំងខ្ទេចអស់លីងអាកូនក្មេងហ្នឹងខ្ទេចហើយហ្នឹងអូគេលើកដៃសោកសប្បាយវ៉ាវគេសោកសប្បាយជាមួយណាខ្ទេចហ្នឹងទៅទៀតមែនថាវាខ្ទេចហើយវាយប់មែនណាគឺថាវាទៅវាសោកសប្បាយជាមួយណាខ្ទេចហើយចំពោះអ្នកតាដឹងគឺចិត្តឯងអត់មានចាញ់អត់មានឈ្នះអត់មានអីទាំងអស់ជីវិតដែលកើតមកវាទៅលើទៅក្រោមទាបខ្ពស់អីអស់ហ្នឹងគឺថាវាជាដំណើរទៅទាំងអស់អញ្ចឹងហើយអាហ្នឹងគឺថាអត់មានឈ្នះអត់មានចាញ់អញ្ចឹងបានគេថា the play of God គឺល្បែងរបស់ព្រះល្បែងរបស់ធម្មជាតិបើយើងនិយាយតាមពាក្យហ្នឹងណាបាទបាទហើយខ្ញុំសូមបន្ថែមមួយទៀតពាក្យកម្មផលកម្មផលចំពោះមនុស្សយើងសាមញ្ញអពមាតាពេលស្លាប់ទៅនេតិស្លាប់មកដល់ហើយតើរបស់អីដែលបាត់យើងមើលនៅក្នុងអាស៊ីស្ទែមហ្នឹងគឺបាត់ឌីនេះបាត់ហ្នឹងប៊ីនេះបាត់ហ្នឹងប៉ុន្តែអាម៉ៃហើយនឹងអ៊ីនធឺឡិចនេះអ្នកប្រាជ្ញខាងដែលព្រៀមហ្នឹងគេនិយាយថាម៉ៃអ៊ីនធឺឡិចហ្នឹងសុទ្ធតែជាធម្មពលទាំងអស់បាទហ្នឹងជា energy ធម្មពលហ្នឹងវារត់ទៅសងំក្នុងអាវីនេះmemory ណាវារត់ទៅសងំក្នុងហ្នឹងហើយវាคลายទៅជាធម្មពលបន្តទៅទៀតហេតុអីដែលគេប្រើពាក្យថាព្រលឹងវិញ្ញាណបាទអាធម្មពលហ្នឹងគឺថាតាមពិតកម្លាំងកម្មហ្នឹងវាអត់តន់សម្រេចចុងបញ្ចប់ទេកម្លាំងកម្មហ្នឹងវានៅពេញហ្នឹងម្ល៉េះហើយវាត្រូវទៅរកបាឌីមួយទៀតរូបកាយមួយទៀតដើម្បីនឹងប្រត់ដើម្បីនឹងបញ្ចេញតាមរយៈធ្វើការថ្មីទៀត
បាទតាមទៅដើម្បីធ្វើការបន្តទៅទៀតយើងវាទៅសាងអอฟហ្វិសមួយសាងបៀឌីងមួយបង្កើតអอฟហ្វិសធ្វើការចឹងអារូបថ្មីហ្នឹងត្រឹមត្រូវទៅយើងទៅធ្វើបៀឌីងហើយទៅធ្វើរៀបអอฟហ្វិសធ្វើការតាមមុខនីតិវិធីក្នុងដែរហ្នឹងឯងបាទណាស់អេសអេអេសអេសេមសេហ្នឹងតាមបលែងមួយដែរអอฟហ្វិសវាមក complete វាដឹងរៀងខ្លួនមកវាហ្មងណាបាទវាដឹងអอฟហ្វិសវាចូលវិញទៅណាបែកខូចអាបៀឌីងហ្នឹងតែមូលទៅនៅស្រុកនៅក្នុងអា memory នៅក្នុងអា view នៅស្រុកនៅក្នុងនោះបាទស្រុកហ្នឹងបើ building ថ្មី building បានថ្មីបានវាបានទៀតមកអុយ office ហ្នឹងឯងធ្វើការតែប៉ុណ្ណឹងធ្វើការប៉ុណ្ណឹងបាទត្រឹមត្រូវបាទប៉ុណ្ណឹងឯងត្រឹមត្រូវហើយហើយអាហ្នឹងអាហ្នឹងដេញយើងនិយាយនេះគឺក្នុងចំណុចមនុស្សវងវែងកន្លែងមនុស្សវងវែងកន្លែងខ្ញុំកន្លែងហ្នឹងខ្ញុំសូមរំលឹកតិចបងប្អូនខ្មែរយើងជាប់កលុះច្រើនហ្នឹងកន្លែងការស្លាប់ហ្នឹងខ្ញុំសូមរំលឹកបងប្អូនទីកន្លែងហ្នឹងគាត់នារីម៉ាញព្រះអង្គលោកថាគេសួរស្លាប់ហើយកើតទៀតអត់ព្រះអង្គស្ងៀមថាស្លាប់ហើយកើតទៀតក៏ខុសស្លាប់ហើយកើតមិនកើតទៀតសូន្យខុសមិឆាទិដ្ឋិហៅថាសកាសកាយទិដ្ឋិអុឆេទិដ្ឋិទីហ្នឹងទីហ្នឹងថាប្រកាន់តែខ្លួនកើតទៀតក៏ខុសស្លាប់ទៅសូន្យក៏ខុសកន្លែងហ្នឹងកន្លែងតែកលាក់ទីហ្នឹងបងប្អូនសិក្សាយល់ថាប្រព័ន្ធចរន្តនៃការទិដ្ឋិហ្នឹងតែលោកគ្រូពុំបញ្យល់ច្បាស់ចាស់នេះបែបពីថាក្នុងទីនេះដែលថាមិនមែនឯងទៅកើតទៀតមានថាមិនអាយទេអាយហ្នឹង no អត់មានទេអាយហ្នឹងទៅបាត់ហើយអាយហ្នឹងបាច់ទៅដល់ពេលហ្នឹងក៏នៅគេងលក់ហ្នឹងអាយហ្នឹងបាត់ហើយអញ្ចឹងបាច់ទៅដល់រំលាយប្រព័ន្ធធំហ្នឹងអាយហ្នឹងគ្មានទេអញ្ចឹងមានថាឯងទៅកើតទៀតអត់ជឿថាសូន្យអត់ទេថាសូន្យក៏ខុសគឺនៅថាណោះមានអាម៉ាញមានអារីឡេកអា intellect ក៏ដែលទៅភាសាសាសនាហ្នឹងរហូតតែប្រលឹងវិញ្ញាណវាទៅទៀតមានវាជ្រកទៅក្នុងអា memory នៅក្នុងអា memory ទៅវាតែ record ណាបលិតខ្សែរឿងកុនបងប្អូនលេង70ឆ្នាំហ្នឹងក្នុងឆាកជីវិតរបស់បងប្អូននៅក្នុងក្នុង field ក្នុងនោះអា field ហ្នឹងពេលហ្នឹងឯងអា memory ហ្នឹងវាទៅរកអា TV ថ្មីចាក់វាទៀតឬក៏ building ថ្មីធ្វើការទៀតណាតែប៉ុណ្ណឹងរឿងដំណើររឿងការស្លាប់គឺតែប៉ុណ្្នឹងឯងគ្មានរឿងអីស្មុគស្មាញទេប៉ុន្តែបងប្អូនទេទៀតស្មុគស្មាញយកអាយហ្នឹងទៅលោកកជាជាមួយទៅទៅព្រះអាយកើតទៀតអត់អាយសេទៀតហើយអាយមានស្អីអាយទៅនៅកេងលក់ហ្នឹងបាត់ហើយបាទអាយហ្នឹងមិនមែនទេមកគណៈមកយកហ្នឹងមួយថ្ងៃមានតែបើកភ្នែកបិទភ្នែកបាត់អាយហើយជារន់ជីវិតប្រចាំថ្ងៃតែប៉ុណ្ណឹងអញ្ចឹងរឿងកើតទៀតដែលស្កើតស្លាប់អីទៀតបងប្អូនស្លាប់ប្រគ្រូប៉ុននៅក្នុងមេរៀនព្រះអង្គលោកសំដែងថាអញ្ចឹងពីមុខខ្ញុំអត់យល់ដែរលោកដល់មកដល់នេះខ្ញុំទៅនិយាយថាភាសាមកបើករបស់កាត់ផ្ថ្ងាឡើងអញ្ចឹងណាបាទយ៉ាងម៉េចតកាយតិដ្ឋិហ្នឹងយ៉ាងម៉េចអុឆេតតិដ្ឋិហ្នឹងបើសកាយតិដ្ឋិកើតទៀតក៏ខុសមិនកើតទៀតក៏ខុសណាខុសរកអាត្រូវច្រកណាអញ្ចឹងមើលអាកដាលហ្នឹងមើលស្អីនេះមើលកដាលហ្នឹងអាច្រកកដាលក៏រូបពងទៅវិយលហ្នឹងបាទឃើញបាទគឺថាបើយើងហ្នឹងនៅក្នុងភាពវង្វេងនៅជាតិនេះអាដេញប៊ីហ្នឹងវានិយាយទៅអាអឹមហេអាយហ្នឹងវាបន្តទៅទៀតដូចបងកំលៀងនិយាយអញ្ចឹងគឺថាវាបន្តទៅទៀតដែរសារភាពវង្វេងទេបន្តហ្នឹងនោះហើយដល់អ្នកត្រាស់ដឹងមិនមែនអញ្ចឹងទេអ្នកត្រាស់ដឹងអាអាយហ្នឹងបាត់ទៅហើយអាអាយហ្នឹងបាត់ទៅហើយដល់អាអាយបាត់មានអីទីត្រូវកើតទៀតអត់មានអីត្រូវកើតទៀតទេអញ្ចឹងអត់រិកອດវាអត់អីទេបញ្ចប់អត់មានចប់អស់លីងហើយវាដឹងនឹងខ្ជុះស៊ូណាមីមកដល់លីអញ្ចឹងអាបុគ្គលិកហ្នឹងលីអញ្ចឹងអាវាដឹងអស់លីទៅហើយហើយពេលហ្នឹងកម្មវាคล้ายទៅជា dream វិញទៅជាការយល់សប
របស់មនុស្សទៅវិញឃើញទេអាអ្នកត្រាស់ដឹងគឺឃើញចឹងប៉ុន្តែពួកយើងនេះកម្មគឺពិតហ្មងកម្មគឺពិតហើយដូច្នេះកើតទៀតក៏ពិតដែរហើយចំណែកឯអ្នកត្រាស់ដឹងអត់ទេអាលាយអស់វាជាដំណើរនៃធម្មជាតិសកលវាកើតវាស្លាប់វាប្រែវាព្រួលអីគឺថាយើងចូលទៅក្នុងលំហតែម្ដងយើងអត់នៅក្នុងអា small box ហ្នឹងទេឃើញទេមានភាពខុសគ្នាទៅនឹងបាទអញ្ចឹងមកដល់ពេលនេះខ្ញុំបាននិយាយចប់ហើយនៅគេហៅថាប្រព័ន្ធ BMI ខ្ញុំសូមសង្ខេបបន្តិចដើម្បីឲ្យអ្នកស្ដាប់ទាំងអស់គ្នាចាប់បានព្រោះយើងនិយាយច្រើនទៅខ្លាចលងនៅក្នុងរឿងហ្នឹងគឺថាពីមុនយើងបានមើលផែនទីរួមរបស់មនុស្សហ្នឹងដោយយើងមើលអំពីសត្វកាយសត្វចិត្តសត្វអីចឹងឡើងរហូតទៅដល់សត្វនៃចិត្តបរិសុទ្ធយើងវែកញែកអីអស់ហើយឥឡូវនេះលោកអ្នកប្រាជ្ញខាងផ្លូវចិត្តព្រាមហ្នឹងគេបង្ហាញរូបភាពមួយទៀតឲ្យយើងមើលឃើញកាន់តែច្បាស់អំពីភាពវង្វេងរបស់មនុស្សហើយនឹងអ្នកត្រាស់ដឹងហ្នឹងអញ្ចឹងនៅក្នុងរូបភាព BMI ហ្នឹងគាត់បញ្ជាក់ថាមនុស្សសាមញ្ញនឹងរស់នៅក្នុងសច្ចៈមួយគេហៅថា relative truth បាទគឺរស់នៅការពិតត្រឹមតែវិញ្ញាណដែលយើងមើលឃើញខ្លីៗហ្នឹងទេហើយរបស់ហ្នឹងមិនពិតពិតប្រកបមែនរូបកាយក៏មិនពិតអាចិត្តហ្នឹងក៏មិនពិតអាខ្ញុំហ្នឹងក៏មិនពិតប៉ុន្តែមើលឃើញថាហ្នឹងគឺរបស់ពិតហ្មងបាទអាហ្នឹងរស់នៅរបៀបហ្នឹងមានខ្ញុំដែលតួមានការធម្មជាតិវាមកលំហមកចឹងឯងសច្ចៈបាទចាស់ជឿស្លាប់វិលស្អីស្អីវាមានចឹងអញឯងខឹងស្រឡាញ់ស្នែងស្អប់វាមានមកចឹងឯងបាទហើយបំបែកខ្លួនឯងចេញពីធម្មជាតិណាបាទនឹងមនុស្សឯងថាគ្រោះថ្នាក់អពតគឺកន្លែងហ្នឹងឯងបាទធំដំបងនៅប្របាកគឺមនុស្សត្រង់ចំណុចមួយចំណុចចាប់ញាប់រើខ្លួនណាឬមិនរួចទៅថាខ្លួនមួយវារឿងថាកាលណាផ្ដាច់ខ្លួនឯងចេញពីធម្មជាតិនេះថាប្រច្រាស់នឹងធម្មជាតិច្បាំងជាមួយធម្មជាតិពេលហ្នឹងវេទនាខ្លួនហើយគេទៅកន្លែងបាទត្រឹមត្រូវណាពាក្យហ្នឹងដូច្នេះមនុស្សសាមញ្ញគឺចឹងប៉ុន្តែមានមនុស្សមកពពុះទេគេហៅថាមនុស្សអ្នកត្រាស់ដឹងឃើញទេអញ្ចឹងបានខ្ញុំចូលក្នុងនិយាយថា absolute true យើងមើលនៅក្នុងឆាតដដែលហ្នឹងនៅក្នុងរូបភាពដដែលហ្នឹងពេលនេះឯងគឺថាមនុស្សដែលត្រាស់ដឹងគឺជាមនុស្សដែលស្គាល់ចិត្តបរិសុទ្ធនោះស្គាល់ព្រះនៅពីលើហើយព្រះនៅពីលើនឹងគាត់មករស់នៅណាគាត់មករស់នៅនៅលើផែនដីមករស់នៅក្នុងលោកយើងនេះតាមរយៈឧបករណ៍របស់លោកឧបករណ៍នឹងគឺថារូបកាយនេះចិត្តនេះហើយនឹងបញ្ញានឹងបាទអានឹងសិតថាជាឧបករណ៍ទេហើយឧបករណ៍ហ្នឹងអាខ្ញុំហ្នឹងគឺអស់នៃចំពោះលោកហើយលោកគ្រាន់តែឲ្យមកតំណាងទេតាមពិតលោកមកបើថាលឺលោកលឺលឺតែម្ដងគឺថាលឺគឺត្រឹមតែលឺឃើញទេបើឃើញត្រឹមតែឃើញអត់មានមកនិយាយថាខ្ញុំឃើញខ្ញុំលឺខ្ញុំទទួលអារម្មណ៍នេះអារម្មណ៍នោះអត់ប្រើពាក្យខ្ញុំហ្នឹងហ្នឹងឯអ្នកត្រាស់ដឹងខុសអំពីមនុស្សសាមញ្ញយើងអញ្ចឹងបានថាដល់ពេលត្រាស់ដឹងទៅគឺថាដដែលសាមញ្ញដូចតែមនុស្សយើងធម្មតាអញ្ចឹងប៉ុន្តែគ្រាន់តែបាត់អាអ្នកដែលធ្វើអំពើបាត់អ្នកដែលទទួលនៅទទួលផលទទួលអីហ្នឹងអស់លីងហើយបាទធន់នឹងឯង
បាទនេះអញ្ចឹងយើងសារៈប៉ុណ្ណឹងគឺសារៈខ្ញុំស្អែកបន្តទៀតហើយខ្ញុំចង់បញ្ចប់បន្ថែមពីព្រោះអានេះវាជាខ្លឹមសារបន្ថែមបន្តិចណាបាទខ្ញុំបាទចង់និយាយថាយើងមិនមានប្រធានបទអីថ្មីទៀតតែប៉ុណ្្នឹងខ្ញុំមានសារអញ្ចឹងគូបញ្ចប់ទៅប៉ុណ្្នឹងមានជ្រាបសារអញ្ចឹងបាទបានអត្ថបទហ្នឹងវាចប់ខ្លឹមសារហ្នឹងប៉ុណ្្នឹងឯងប៉ុន្តែនៅអាមួយទៀតដែលជាបន្ថែមមកលើអាខ្លឹមសារហ្នឹងបងអូនមើលទៅខាងលើឃើញខ្ញុំទៅសេអំពីអាដេញអាតេះមានមើលឈប់ខ្ញុំមានបញ្ជូនទៅដែរអូននេះអាតេះបាទអាតេះមានអសរបាទអាតេះមានអសរអាហ្នឹងខ្ញុំសូមអានហើយខ្ញុំនឹងពន្យល់អាហ្នឹងនេះជារូបភាពមួយនិយាយចំបហៈប្រហែលអាហ្នឹងដែរហើយល្អណាស់ដែលជារូបភាពមួយជាក់ស្ដែងស្រួលមនុស្សងាយយល់ហ្មងបាទបាទឥឡូវខ្ញុំសូមអានការប្រៀបធៀបរតេសេះការប្រៀបធៀបរតេសេះទៅនឹងពិភពចិត្តមនុស្សតើមនុស្សជានរណារតេសេះរួមមានអ្នកធ្វើដំណើរឬម្ចាស់រតេសតំណាងឲ្យចិត្តបរិសុទ្ធឬសតិដឹងបរិសុទ្ធគាត់ដឹងថាត្រូវទៅណាហើយអាចនឹងបញ្ជាទៅអ្នកបរទេសឃើញទេនៅក្នុងអាទេសហ្នឹងគេថាទី1អ្នកបរអ្នកម្ចាស់អាទេសហ្នឹងគាត់ដឹងថាទៅណាឬមួយក៏គាត់អាចបញ្ជាទៅអ្នកក្រោមចុះអ្នកក្រោមអ្នកណាទី2អ្នកបរទេសតំណាងឲ្យប្រាជ្ញាគាត់ដឹងខុសដឹងត្រូវអាចបញ្ជារទេសទាំងមូលតាមបង្ហារទេសទៅទិសដៅកំណត់របស់ម្ចាស់រទេសគាត់ធ្វើការតាមតែបញ្ជារបស់អ្នកម្ចាស់អាទេសនោះទេឃើញណាហើយគាត់បញ្ជាតាមណាទី3បង្ហាសេះបង្ហាសេះតំណាងឲ្យចិត្តមនុស្សវាចម្លងបញ្ជាអ្នកបរទេសទៅសេះឃើញណាវាបញ្ចោចិត្តនេះនៅក្រោមបង្គាប់របស់បញ្ញាឃើញណាអូទី4សេះតំណាងឲ្យញាណទាំង5មានភ្នែកច្រមុះត្រចៀកស្បែកអណ្តាតនិងខួរក្បាលសេះមានកម្លាំងខ្លាំងក្លាអាចអូសរទេះដ៏ធ្ងន់ទៅទីណាក៏បានវានៅក្រោមបញ្ជារបស់ខ្សែបង្ហាឬចិត្តមនុស្សនេះឯងទី5រទេះតំណាងឲ្យរូបកាយវាពុំមានសិទ្ធិសម្រេចអ្វីឡើយវាតាមតែគេអូសតែប៉ុណ្ណោះចំណែកឯផ្លូវវិញគឺជាវាសនាមនុស្សដែលគេកំណត់ឲ្យពីនាយមកណាអូដើម្បីឲ្យដំណើរការរទេះនេះប្រព្រឹត្តទៅសមស្របល្អត្រូវម្ចាស់រទេះបញ្ជាមកអ្នកបរទេះកំណត់ទិសដៅថាទៅទីណាណាគឺថាបញ្ជាហ្នឹងអ្នកបរទេះញាក់បង្ហាសេះបញ្ជាសេះទៅតាមទិសដៅកំណត់បញ្ជាចុះពីម្ចាស់រទេះចុះមកអ្នកបរទេះចុះមកបង្ហាសេះចុះមកសេះឃើញទេចិត្តបរិសុទ្ធជាបញ្ញាប្រាជ្ញាបញ្ជាមកចិត្តចិត្តបញ្ជាមកញាណទាំង5ញាណទាំង5បញ្ជាមករូបកាយឃើញទេវាអស់បន្តគ្នាអញ្ចឹងប៉ុន្តែជាក់ស្ដែងណាជាក់ស្ដែងក្នុងជីវិតជាក់ស្ដែងរបស់មនុស្សយើងណាប៉ុន្តែជាក់ស្ដែងមនុស្សពុំស្គាល់ខ្លួនឯងថាជានរណាទេឃើញទេមានន័យថាអាម្ចាស់អាទេសហ្នឹងគឺថាត្រូវគេផាត់ចោលហ្មងតែគេផាត់ចោលគេយល់ច្រឡំថា
គឺថាមកគេយល់ច្រឡំមកដើរតួថាខ្លួនគេនឹងជាបញ្ញាណាមកដើរតួថាខ្លួនគេនឹងជាចិត្តមកដើរតួថាខ្លួននេះគេជាញាណទាំង5មកដើរតួថាខ្លួនគេជារតេះបើគេមកដើរតួជាបញ្ញានេះគឺថាបញ្ញានៅទន់ខ្សោយពុំទាន់លុតដំដូច្នេះដឹកនាំផ្លូវដឹកនាំទៅគឺថាវាអាចខុសផ្លូវមានទេបញ្ញាមនុស្សយើងវាអាចខុសផ្លូវដោយហើយបើចុះមកដើរតួជាចិត្តចិត្តនេះវាប្រែប្រួលពុំឈប់ឈរជួបនឹងទុក្ខរាប់ពុំអស់បើដើរតួនឹងញៀនទាំង5មនុស្សត្រូវលោភលន់តាមខ្សែតណ្ហាឃើញទេបើចុះមកដើរតួរហូតដល់តួរូបកាយគេល្ងឹតល្ងងគ្មានដឹងខ្យល់អ្វីឡើយឃើញទេហើយមនុស្សយើងពិតប្រាកដគឺជាចិត្តបរិសុទ្ធនេះពុំមែនជាប្រាជ្ញាពុំមែនជាចិត្តពុំមែនជាញាណពុំមែនជារូបកាយនេះឡើយរបស់ទាំងអស់នេះគ្រាន់តែជាឧបករណ៍ប្រើប្រាស់ប៉ុណ្ណោះចូលភ្ញាក់រលឹកឡើងចូលភ្ញាក់រលឹកឡើងខ្ញុំសូមបន្ថែមបន្តិចទៀតក្នុងន័យថាអញ្ចេះថាអា3នាក់នៅខាងក្រោមនេះវាតដើមគ្នាធ្វើច្រឡាយបាទក្នុងជីវិតរស់នៅនឹងគេហៅថាសម្បុកអត់មេបាបាទតាមពិតអាច្រវាយធំនៅលើនោះច្រវាយធំនោះកាលណាវាបើកភ្នែកអាខាងក្រោមនេះវាភ័យធម្មតាបើតាមក្បួនវាពិតប្រាកដគឺថាអាច្រវាយតែបើកភ្នែកអ្នកក្រុមប្រកបនេះគឺថាត្រង់កតុយហ្មងបាទត្រង់កតុយអានឹងដូចនៅកាងងារអอฟហ្វិសចឹងតែច្រវាយនឹងដើរឆ្លងកាត់ហើយអូធ្វើហឹកគ្រៀងគប់គ្នាណាហើយច្រវាយទៅផុតអានឹងបានគេដូចប៉ុន្តែមនុស្សយើងជាក់ស្ដែងនៅត្រង់នេះមនុស្សយើងជាក់ស្ដែងគឺថាអត់ដឹងថាមានអាច្រវាយមួយធំឯងគឺថាវាដឹងថាកាយនឹងវាអញហើយច្រវាយនៅនឹងហើយអបញ្ញាអញទេច្រវាយហើយអាកាយនេះអញទេយើងលើកឧទាហរណ៍ជាក់ស្ដែងដូចជាថាពេលមួយអឺញៀនបរិយណាញៀនបរិយពេលដែលញៀនបរិយអាកាយនេះវាហូរទៅមាត់ហូរទៅមាត់ជ្រុចមកហើយអញបានតែមួយម៉ាត់មកខ្សឹកនឹងទៅថាអស់ចិត្តអាដល់នេះអាបញ្ញាគេចេញមកណែអញដឹងនេះលោកគ្រូពេទ្យគាត់និយាយប្រាប់ហ្នឹងណាលោកគ្រូពេទ្យគាត់ថាហ្នឹងវាទៅប៉ះពាល់បេះដូងទៅប៉ះពាល់សុខភាពអីគ្រប់សពអាកាយនេះគេជជែកមកទៀតអាវិញ្ញាណអាញាណនេះនឹងជជែកសុំតែមួយម៉ាត់ទេសុំតែម្ដងហ្នឹងទេអូអាចិតនេះគេចេញមកចិត្តហ្នឹងគេអ្នកកាត់ក្តីគេបោយីអាពួកឯងពីរនាក់ហ្នឹងឆ្លោះគ្នាឥឡូវអញដាក់ផ្លូវកដាលឲ្យឯងផ្លូវកដាលឥឡូវណែអញប្រាប់ណាអាញៀនហើយនឹងកាយហើយតែម្ដងហ្នឹងបានកុំងាយខោកុំមកសោះលេងឲ្យតែម្ដងហ្នឹងទេណាស្អែកគឺអស់ហើយដល់អញ្ចឹងអាបញ្ញាហ្នឹងចាំគេអា2នាក់អា3នាក់នេះគេឯកភាពគ្នាអាបញ្ញាទៅស្លូទៅហើយដល់នេះគេព្រើគ្រឿងញៀនណាព្រើកាយញៀនហ្នឹងគឺតែព្រើដល់ស្អែកឡើងដដែលទៀតស្អែកឡើងទៀតបន្តទៅទៀតប៉ុន្តែដល់តែមនុស្សយើងរកឃើញអាម្ចាស់តែណាហើយធម្មតាម្ចាស់តែហ្នឹងគឺដេកហ្មងដេកនៅលើតែគឺថាបត់ក្បាលចុះទៅក្រោមហ្នឹងហើយចំណេះតែមិនដឹងទៅណាទេ
ទិសដៅទៅណាអូអាលក់ទៅឯណាអាឆ្លោះគ្នាពេញអាតែអានឹងជីវិតយើងសាមញ្ញធម្មតាអញ្ចឹងដល់ពេលត្រាស់ដឹងគឺយើងរកឃើញម្ចាស់អាតែរកឃើញម្ចាស់ព្រះត្រាស់ដឹងយ៉ាងទៀតហៅថាម្ចាស់តែញ៉ាក់គាត់ control បានហើយតាមកន្តរានបាទត្រាស់ត្រូវដល់ម្ចាស់តែញ៉ាក់មកអាតែឆ្លោះគ្នាស្ងាត់ជ្រាបលែងហ៊ានមាត់លែងហ៊ានមាត់បាទបាទខ្ញុំតាមទូរទស្សន៍ទីរៀងខ្លួនទៅបែបអស់ចាស់តែដឹងថាលែងជជែកគ្នានៅនេះមកអញមកឯងចាស់តែខ្ញាក់ហើយដល់ឯងព្រះព្រះអង្គយើងខាងព្រះអង្គគ្រប់ហ្នឹងថាពុទ្ធៈនោះអ្នកញ្ញារលឹកអ្នកស្រាដឹងថាគេនោះទៅញាក់មកដឹងលែងណាទៅមកកោឲ្យឈាមគ្រប់ទីទៅពុទ្ធៈឬក៏ត្រាស់ដឹងថាបានចាស់ចាស់តែគេញ៉ាយឡើងយកភាសាប្រាប់ថាចាស់តែគេញ៉ាយខ្ញុំមានតែទៀតបងប្អូនណាងាយចឹងយើងសន្តានាប៉ុណ្ណឹងគូណាស់អាយចាំបន្តទៀតបាទគ្រូប្រធានបាទណានេះគ្រូដាក់ចំណងជើងផងពីម្សិលមិញដាក់មកនេះដាក់មកទីបញ្ញាញាណរបស់គ្រូបាទម្សិលមិញយើងដាក់អនន្តាហ្មងអានឹងវាបាទគ្រូបាទអនន្តាទាំងអស់បាទហើយនេះដាក់អានេះដាក់ចាស់តែអាចដាក់អានឹងល្អភ្ញាក់គេចាប់អារម្មណ៍ខ្លាំងម្ចាស់តែញាក់ល្អខ្ញុំសូមដាក់ពាក្យហ្នឹងតាមណាតាមមនុស្សស្ដាប់អានឹងទៅយីបងចេះរពាកល្អតែម្ដងខ្ញុំស្រឡាញ់ពាកហ្នឹងដាក់ពាកសាមញ្ញឲ្យឲ្យមនុស្សទៅជាអាចកំបាំងគេស្រាវជ្រាវរោដល់អាចំបញ្ចប់បានគេឃើញពាកដល់សាមញ្ញឥឡូវរឿងក្រៅខ្លួនវិញរឿងក្រៅមេរៀនសំខាន់ក៏គូបានជជ្រាបចំណេះដឹងនឹងអាចដែរ spirituality ទៅទន្ទាតពីបរទេសនៅជុំលោកគ្រូដែរបានធ្វើបង្ហាញពួកគាត់ឯខ្លះដែរអឺជុំជាតិបរទេសបានអ្នកខាងពួកអីនៅក្បែរបាទខ្ញុំធ្លាប់ទៅពង្រៀននៅ library នៅកន្លែងគឺថានៅអាមេរិកនេះគេបើកឲ្យយើងទៅពង្រៀនខ្ញុំទៅពង្រៀនគេដែរបាទពួកបាទជួយផ្សព្វផ្សាយអញ្ចឹងប៉ុន្តែចំណេះខ្ញុំគ្រាន់តែជាផ្នែកតូចមួយនៅក្នុងចរន្តចំណេះសកលលោកហើយសព្វថ្ងៃមានអ្នកគឺថាបរទេសជាច្រើនគឺថាចេញមកនិយាយដូចតែខ្ញុំអញ្ចឹងហើយហើយគេសម្ដែងព្រោះណាព្រោះណាអញ្ចឹងព្រោះស្ដាប់មិនធុញមិនរឿយមិនណាយទេបើតែខ្ញុំនឹងស្ដាប់មិនធុញមិនទ្រាន់បាទប្រហែលម៉ោងក៏បានដែរគ្រូសាប់ទៅរស់ហើយតាមខ្ញុំនឹកឃើញថាលោកគ្រូភាសានឹងជំនាញភាសាហើយបើបានមានឱកាសទៅបង្ហាញជូនពួកគាត់ទៀតបានល្អពួកបរទេសណាបាទពួកហ្នឹងវាញៀននឹងរឿងហ្នឹងឯងឡើយវារកឃើញការរស់នៅប្រចាំថ្ងៃវាមិនបាក់វាក្តៅទៅហើយបាទតែនៅមកខាងហ្នឹងច្រើនគ្រូដូចថាខ្ញុំនិយាយលេងមួយច្បាយខ្ញុំថាណែអត់ស្គាល់ច្បាប់ធម្មជាតិទេកាលមុនឯង supervisor តែមកកន្លែងដល់ទៅឲ្យបួនឯងអត់ធ្វើបាបខ្លួនឯងតែមកវាឯងស្គាល់ធម្មជាតិមិនដឹងនិយាយថាម៉េចចាស់ខ្នងខ្ញុំមិនដែរដែរទៅទៀតទៅណាខ្ញុំបើសិនជាខ្ញុំមកខាងព្យាយាមបើខ្ញុំបានទេសានៅទូទៅបែបបែបបង្ហាញពួកគាត់បានច្រើនទៅធ្វើការធ្វើអីចឹងខ្ញុំទៅ store ទៅចេះតែនិយាយចេះតែញ៉ោអារម្មណ៍ខ្ញុំអារម្មណ៍បង្ហាញ
មនុស្សនឹងឯងច្រើនអញ្ចឹងខ្ញុំចេះតែទៅមួយពួកគាត់ច្រើនដល់ថ្ងៃខ្ញុំចេះតែជួយបន្តទៅធ្វើឲ្យគេចាប់អារម្មណ៍គ្រប់កន្លែងដែលខ្ញុំទៅដល់អញ្ចឹងណាខ្ញុំបាទតាមមានការសប្បាយចិត្តណាដែលចំណេះនឹងបានទៅដល់ប្អូនហ្នឹងគឺបាទបាទបាទជារាជយោផ្សាយបន្តលឿនប្អូនបាទបាទខ្ញុំមានតាមខ្ញុំឡើងទៅមកបើកព្រេកង់ទៅវិទ្យុយើងនឹងស្ដាប់តាមច្រើនបាទហើយអេតច្រើនក៏បានផលប្រយោជន៍ច្រើនបើគាត់មិនទាន់ជាច្រើនទេបើគាត់រស់នៅបច្ចុប្បន្នស្រួលខ្លួនទៅធ្វើដុកទ័រទៅអីចឹងវាចេះជាត្រង់ស្ដាប់លោកគ្រូញៀននិងលោកគ្រូនៅក្នុងញៀនមែនទេណាបាទតែមើលដល់ពេលវាណាផ្ទុះហ្នឹងបែបខលមើលលោកគ្រូឡើងទៅហ្នឹងបើកំពុងតែជក់ចិត្តណាជក់ចិត្តដល់តារាមរឿងមេរៀនហ្នឹងបាទច្រើនខ្ញុំសំខាន់គឺប្អូនមានគេហៅសិលវិធីក្នុងការយកគំនិតតូចមួយហ្នឹងទៅពង្រីកចេញជាគំនិតផ្លែកផ្លែកនឹងវាស្រួលបញ្យលសាមញ្ញណាខ្ញុំចង់បានបងប្អូនមានសិលវិធីហ្នឹងហើយដូចបងប្អូនចេញឃ្លីបក្រោយហ្នឹងក៏ខ្ញុំស្ដាប់ទៅគឺថាសិលវិធីចេញមកស្រួលផ្លោះមកចង់ចំណាយអីងាយខ្ញុំក៏ខ្ញុំចេះតែនិយាយក្នុង Facebook ខ្ញុំចេះតែនិយាយលេងឲ្យចិត្តមនុស្សទៀតទៅឲ្យខ្ញុំទៅមើលទៅលោកគ្រូក្នុងទៅ website ហ្នឹងណាបាទប្រិមិត្តជាទីស្នាហានិងរលឹកយើងមកដល់ទីបញ្ចប់នៃកិច្ចសន្ទនារវាងខ្ញុំនិងលោកលំកំលៀងដែលលើកឡើងអំពីចំណងជើងថាម្ចាស់រតេភ្ញាក់ដឹងខ្លួនហើយសូមលោកអ្នកនឹងក្រុមញាតឆ្លងផុតពីអវិជ្ជាទៅដល់វិជ្ជាត្រាស់ដឹងភ្លឺស្វាងសូមអ្នកនឹងក្រុមញាតឆ្លងផុតពីភាពមិនទៅដល់ពន្លឺពុនរាយសុភមង្គលបរមសុខសូមអ្នកនឹងក្រុមញាតឆ្លងផុតពីវិរវត្តសង្សារការស្លាប់ការស្លាប់នៃមនុស្សជាតិនឹងឈានទៅដល់ជួបនឹងពិភពព្រះនិព្វានផុតទុក្ខទៅអង្គបានអ្នកមានបំណងចង់ស្ដាប់ឯកសារនានាអំពីវិជ្ជាត្រាស់ដឹងសកលសូមអ្នកចូលមកទំព័រ YouTube របស់ខ្ញុំដោយប្រើពាក្យដោយប្រើឈ្មោះខ្ញុំផ្ទាល់សំណងមកចាំជាអសលតាំង SAMNOMMAOCHAN សន្តិភាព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 ខ្ញុំមកចាត់សំណងសូមអរគុណនិងជម្រាបលា
ਸਤਨਾਮ ਸਤਨਾਮ ਵਾਹਿਗੁਰੂ ਜੀ।